Hello everyone and welcome to our English lesson. In this video, we are still talking about the passive voice, but this time we're talking about passive with two objects. Okay, trong video này dương nơi tay dạy để tôn từ passive từ đá. Còn tại trong video này dương nâng dạy để tôn passive with two objects. Mình là passive đã miễn cầm một bị. Okay, and also at the end of this video, I'm going to give you more example how to turn from active to passive voice. Hay nó trong video này, dương nâng màu sắc xa ổn hợp và tham tiết vì biệt đồ bị active từ passive voice. Ok, chẳng chỉ là 4 dương màu sắc xa từ là passive để mình cầm một bị. Ta dương từ lọc bị biểu active nâng từ passive đôi vị thi nào là. Ok. Remember in English, some verbs have two objects. Chẳng những từ chăm tha trongภาษาอังกฤษvì miền kệ sập một chấm nút vì từ ca cầm bọt bì chẳng mà vì miền cầm bọt bì đấy. Ok, chẳng vì mình miền kệ sập thị tràn thế bên tai vì miền môi chấm nút chẳng bộ sân thì vì miền cầm bọt bì. Ok, we have two ways to write them or to use them in speaking. Chẳng những miền vị thi pi giang ca tập c được có vô với tập práp năng ca này vậy. Ok, chẳng như mơ biểu dục nhớ I give you two sentences, but for each sentence we can write them in two ways. Chẳng ai ví dụ dân pi bên tay đời xa tại ví dụ niềm mùi nắng dân ai ta say ăn pi vị thị chẳng là ta say ai ấy. Ok, chẳng ví dụ đại nó lời đã khi nít cứ chia ví dụ đại miến cầm một pi hãy dân ta say biết ăn pi vị thị chẳng như mơ ví dụ thì mới they gave the police the information. Ok, chẳng chia từ 4 dân môn từ lọ passive dân đang hái cư dân nâu tại bậc cảnh job nâu 5 steps trong phiên từng 5 ในการ lọ passive คือយើងមិនអាចអត់ពុះវាបានទេប៉ុណ្ណឹងវាចាំបាច់ណាអូខេប៉ុន្តែដោយសារតែកេរស័ព្ទនៅក្នុងប្រយោគ active នេះវាជាកេរស័ព្ទមួយដែលមានកម្មបទ2អញ្ចឹងយើងត្រូវសិក្សាទៅលើកម្មបទហ្នឹងសិនបាទអញ្ចឹងយើងដឹងហើយថាកេរស័ព្ទដែលអាចមានកម្មបទកេរស័ព្ទនេះហៅអីគេ transitive verb បានពីគ្រូគាត់រំលឹកឡើងវិញទេTV នេះគឺ transitive verb ពោះ transitive verb កេរស័ព្ទហ្នឹងមានកម្មបទហើយអញ្ចឹងយើងអាចត្រឡប់ពី active ទៅ passive បានហើយប៉ុន្តែបើសិនជាគេសាប់នឹងជា intransitive verb អញ្ចឹងវាអត់មាន object ទេកាលណាអត់មាន object គឺយើងដឹងហើយគឺយើងមិនអាចត្រឡប់ទៅ passive បានទេអូខេ not every sentence can be changed to passive អញ្ចឹងមិនមែនថាមិនមែនគ្រប់ប្រយោគយើងអាចផ្លាស់ប្ដូរវាទៅជា passive បានទេវាអាស្រ័យទៅលើគេអាសាប់អូខេអញ្ចឹងគេអាសាប់ transitive ដែលយើងកំពុងនិយាយនេះគឺវាមាន two objects the police បាទអញ្ចឹងវាជា noun phrase ហើយព្រោះពីរពាក្យណាអញ្ចឹង noun phrase កន្លែងនោះវាជាមនុស្សហើយវាជា object មួយហើយមួយទៀត the information the other object អាហ្នឹងគឺកម្មបទមួយទៀតប៉ុន្តែវាមិនមែនជាមនុស្សទេអញ្ចឹងយើងត្រូវចាំថាបើសិនជាកេរស័ព្ទមានកម្មបទ2គឺកម្មបទ2នោះវាមាន direct object ហើយនឹង indirect object indirect object ធម្មតាវាជាមនុស្សអូខេអញ្ចឹង the police វាជា indirect objectចឹងគ្រូអាចទៅសេ IO កន្លែងនេះតំណាងឲ្យ indirect object ប៉ុន្តែ direct object គឺកម្មបទផ្ទាល់indirect object កម្មបទប្រយោលអញ្ចឹងយើងទៅសេដោយ direct object សេដោយ DO សេចឹងគ្រូសេកាត់ណាអញ្ចឹងDO នេះគឺ direct object កម្មបទផ្ទាល់ហើយ IO នេះគឺ indirect object អូខេចឹងនៅពេលដែលវាមានកម្មបទពីរហ្នឹងគេសាប់ដែលមានកម្មបទ2យើងអាចទៅសេវាបានមួយវិធីទៀតអូខេអញ្ចឹងយើងអាចទៅសេមួយវិធីទៀតគឺ they gave the information to the police យើងអាចយក direct object ដាក់នៅពីមុខ indirect object ឃើញទេអានេះ indirect object នៅពីមុខអញ្ចឹងកាលណា indirect object នៅពីមុខគឺយើងអត់ចាំបាច់ប្រើ preposition ទេអញ្ចឹងនៅពេលដែលយើងត្រឡប់direct object នេះកម្មបទផ្ទាល់របស់គេសាប់មកនៅពីមុខ indirect object វិញចឹងយើងឃើញថាយើងប្រើប្រាស់ preposition to មាន preposition មួយទៀតដែលយើងអាចប្រើប្រាស់ជាមួយនឹងគេសាប់ដែលមានកម្មបទ2គឺ preposition for preposition for អាហ្នឹងយើងប្រើប្រាស់ for អាស្រ័យទៅលើភេទគេសាប់ទេដូចជា buy ទិញណាshe bought me a new computer ហ៎ចឹងយើងអាចនិយាយថា she bought me a new computer យើងនិយាយមកទីទៀត she bought a new computer for me ហ៎អាហ្នឹងប្រើ for វិញថាគេសាប់បាយចឹងគេសាប់មានកម្មបទ2យើងអាចទៅសេមួយវិធីទៀតដោយយើងយកអីយកdirect object នេះដាក់នៅ
ពីមុខ indirect object ហ៎នេះអញ្ចឹងកាលណាបើយើងទាញវាត្រឡប់មកបែបនេះយើងត្រូវប្រើប្រាស់ preposition to ឬក៏ for អាស្រ័យទៅលើកិរិយាសព្ទអូខេអញ្ចឹងនៅពេលដែលយើងធ្វើការត្រឡប់មកនៅក្នុងpassive គឺយើងមាន2វិធីដូចគ្នាអូខេយើងមាន2វិធីដូចគ្នាបាទនេះគឺជារបៀបដែលយើងសរសេរប្រយោគហ្នឹងបាន2វិធីចំពោះកិច្ចសារដែលមានកម្ពុជា2ប៉ុន្តែឥឡូវយើងចូលមកដល់ការត្រឡប់ពីប្រយោគactive ទៅ passive ចឹងនៅពេលយើងត្រឡប់ប្រយោគ active ទៅ passive គឺយើងអាចយកកម្ពុជាមួយណាមកប្រើក៏បានដែរព្រោះយើងដឹងហើយណា direct object គឺជា indirect object គឺជាមនុស្សយើងយក indirect object មកអូខេយើងយកមួយណាក៏បានឥឡូវយើងដាក់ the police បាទយើងយក police មុនកាលណាយក police មុនមកធ្វើជាប្រធានរបស់ passive ហើយចឹងអា information ហ្នឹងគឺយើងរក្សាទុកដដែលអត់មានយកមកជាមួយទេណាអត់មានយកមកអត់មានយកកម្ពុជាមកទាំងពីរទេយកមកតែមួយទេអូខេអញ្ចឹងយើងយក the police មករួចហើយអានេះជំហានទី1យើងចប់ហើយយើងចូលជំហានទី2ព្រោះយើងដើរតាមជំហានណាដោយសារតែការនេះគឺជាការ past simple អញ្ចឹងបើ past simple ជំហានទី2យើងអត់ប្រើប្រាស់ទេហើយវាប្រយោគអីនេះប្រយោគហ្នឹងប្រយោគស្របបាទអញ្ចឹងប្រយោគបដិសេធនឹងសំណួរយើងបានរៀនវីដេអូមុនហើយអូខេអញ្ចឹងកាលណាបើសិនជាវាជា past simple យើងចន្លោះចោលជំហានទី2យើងបញ្ចូល to be នៅជំហានទី3អញ្ចឹងបញ្ចូល to be យើងបញ្ចូលទៅលើ main verb មើល main verb យើង past អញ្ចឹង main verb past យើងបញ្ចូល to be past ដែរអញ្ចឹងកាលណាបញ្ចូល past យើងកុំភ្លេចចាំថានៅពេលដែលយើងចន្លោះជំហានទី2ចំពោះ present simple និង past simple ណាយើងបញ្ចូល to be ជំហានទី3យើងបញ្ចូលធ្វើម៉េចឲ្យស្របគ្នាទៅនឹងប្រធានរបស់យើងណាអញ្ចឹងប្រធានរបស់យើងមើលសិនតើវាជា singular plural the police យើងត្រូវចាំពាក្យហ្នឹងទៀតដោយសារពាក្យហ្នឹងវាជា collective noun ហើយ collective noun ហ្នឹងគឺវាតែងតែទទួលយកកិរិយាសព្ទ plural ព្រោះមាន collective noun ខ្លះគឺដាច់ខាតត្រូវតែទទួលយកកិរិយាសព្ទហៅថា plural នាមក្នុងភាសាអង់គ្លេសវាមាននាមដែលគេកំណត់ឲ្យប្រើណានាមខ្លះគឺត្រូវតែ plural អញ្ចឹងយើងត្រូវតែប្រើ plural អញ្ចឹង the police គឺជានាមមួយដែរដែលវាត្រូវតែប្រើប្រាស់កិរិយាសព្ទ plural អញ្ចឹងកន្លែងនេះបើកិរិយាសព្ទ plural យើងបញ្ចូល to be past អញ្ចឹង past របស់ to be គឺ were ហ្នឹង plural ហើយឃើញទេ the police were បាទបន្ទាប់មកយើងចូលជំហានទី4ជំហានទី4គឺយើងដាក់ main verb នៅក្នុង active មកក្នុងទំនង verb 3បាទអញ្ចឹង gave ហ្នឹងវាជា verb 2អញ្ចឹងមក verb 3របស់វាគឺ given អញ្ចឹងដាក់មក given បាទយើងដើរតាមជំហានយើងឲ្យស្រួលបួលកុំបខំនៅពេលយើងធ្វើលំហាត់ the police were given the information ដាក់មក the informations ចឹងចំពោះប្រធានដីព្រោះដោយសារតែដីហ្នឹងយើងអត់ស្គាល់ដដែលយើងមិនចាំបាច់ដាក់ by them ទេបើយើងដាក់ by them ណាប៉ុន្តែដោយសារតែដីហ្នឹងគេហៅថា impersonal pronoun ចឹងយើងអត់ស្គាល់ដីហ្នឹងជំនួសឲ្យនាមណាជាក់លាក់ទេចឹងយើងមិនបាច់ដាក់ក៏បានដែរតែបើយើងដាក់គឺយើងដាក់ by them អូខេអញ្ចឹងកន្លែងហ្នឹងបើប្រធានដីយើងមិនបាច់ដាក់ណាអូខេបើដាក់បានប៉ុន្តែ by them ចឹងអាចដាក់វងកញ្ចក់ចេះក៏បានដែរ by them ចឹងកន្លែងគឺដាក់ by them វងកញ្ចក់វាជាជំរើសទេអញ្ចឹងបើយើងធ្វើលំហាត់យើងយកមួយណាក៏បានដែរប៉ុន្តែភាគច្រើនបើសិនជាដីហ្នឹងយើងអត់ស្គាល់ថាវាជំនួសឲ្យនរណាជាក់លាក់យើងមិនបាច់ប្រើទេអូខេអញ្ចឹងយើងបញ្ចប់ត្រឹម the police were given information អញ្ចឹងមានថាអូខេpolice នេះគឺត្រូវបានគេផ្ដល់ព័ត៌មានឲ្យអាហ្នឹងគឺវិធីមួយយ៉ាងនៃការត្រឡប់ passive ចំពោះគេសាស្ត្រនៃកាបត់2អូខេអញ្ចឹងមួយចំណុចទៀតយើងអាចត្រឡប់មួយចំណុចទៀតបាទអញ្ចឹងប្រយោគពីរហ្នឹងទោះបីគេសេចេញតម្រងមួយណាក៏ដោយក៏យើងនៅតែត្រឡប់អំពីវិធីដែរគឺយកអាក្រៅមកត្រឡប់ក៏បានយកអាលើមកត្រឡប់ក៏បានស៊ីសងនឹងការសរសេរផងគេឲ្យយើងណាឥឡូវយើងមើលជំហានមួយទៀតវិធីមួយទៀតគឺយើងយកអីគេម្ដងមិញយកហៅថា indirect object ណាឥឡូវយើងយក direct object មកកម្មបផ្ទាល់អញ្ចឹងអាកម្មបផ្ទាល់គឺយើងយក the information មកបាទ information ពេលយើងធ្វើលំហាត់គេអាចឲ្យប្រយោគណាមួយក្នុងប្រយោគពីរខាងលើណាthe information អូខេអញ្ចឹងយើងយក direct object កម្មបផ្ទាល់ណាអញ្ចឹងព័ត៌មានរួចហើយដើរតាមជំហានយើងមកគឺយើងជំហានទី2អត់ប្រើទេណា past simple ចូលជំហានទី3បញ្ចូល to be មកអញ្ចឹង information វាជា uncountable noun នាមរកអត់បានអញ្ចឹងគេសាប់គឺ singular ហើយប្រើអីប្រើ was ហើយគេសាប់គឺ verb 3ទៅដើមមកយើងបញ្ចូលវាដាក់ verb 3 given បាទអញ្ចឹង the information was given អ្នកណាអ្នក given បាទអញ្ចឹងនេះបើសិនជាយើងប្រើ indirect object យើងយកអានេះមកប្រើហើយយក preposition to ឬក៏ for អាស្រ័យលើគេសាប់ដូចគ្រូប្រាប់មិញហ្នឹងណាអញ្ចឹងកន្លែងយកគេសាប់ to មក to អី to the police បាទអញ្ចឹងយើងមិញអត់អាច up to បានទេត្រូវតែមាន to ដល់ពេលដែលយើងត្រឡប់ passive ណា
chẳng passive cứ dương trâu tại miền qua tại miền năng mong và thu mình ai ọt đấy tại bờ sân chơi active nhưng aiจะ say không phải team nam mối các bạn đại ok đời xa tại passive vì miền biểu thị được kia ok này chẳng nó về dương vô hào tha đại object màu lót cứ dương cho people sân đại to the police cho nên là the information was given to the police chẳng nên là point miếng tại ban đã nói từ cắn police ok chẳng đây nó mệt ra thế đời xa tại dương ở school là đại việc được someone somebody đấy nè ok chắc mỗi tiết mà nói chứคือ someone handed a menu at a restaurant ok chẳng ví dụ vì nó nhưng xem mười na các bạn hay nhưng tự lập mười na các bạn này còn tại ví dụ này về mơ tới về miền buôn phần này để sang là bây giờ tự lập nhưng mơ phần này ví dụ vậy á trong về miền là as we học sinh miền Pi đấy ăn chỉ một nụ phải hai thái ghé interruption hay a menu về miền chỉ một nụ thế cứ chỉ để interruption cầm một tuần thông áp bây giờ praiภาษาอังกฤษนะยัง prai คือยัง prai ปี direct option มาหมดโดยข้างเลยจังไง they gave the police the information จังมาពួកគេបានផ្ដល់ព័ត៌មានទៅដល់ police ពេលយើង prai ពី direct option មកវិញ prai កម្មបត្តិផ្ទាល់មុនណាគឺបើយើងទៅសេសម្រាប់ស្រួលជាងនេះ they gave the information to the police អាហ្នឹង prai ទៅតាមដាប់ដល់ពួកគេផ្ដល់ព័ត៌មានទៅឲ្យ police បាទអញ្ចឹងបើគេសេរបៀបនេះយើង prai ស្រួលទេបាទអូខេអញ្ចឹងយើងមើលmà dạng thế cái bách someone handed a menu to an at restaurant cho nên dùngប្រើthú để sao tại cái hand phải là hồi ảo đó lại và chứng nhưng mơ cái lại này at the restaurant vì chụp này mùi đáy của anh ấy cầm bát bia chứng at the restaurant cứ bên đây tha nó apple này tháng biểu trợ bị tì cái lái cana biểu trợ tì cái lái cái hào tại cái modifier chứng vì chỉ prepositional phrase modifier này bắt bạch vô bị từ đã thôi chỉ bật thiên bảo passive đây bị pro dương vô tại object cứ chừng noun rồi chừng noun phrase rồi có chừng noun ok lấy dương mưa máu dương cho nắm các bạn này ở mặt thành vô ở menu môn các bạn lấy dương cho ở menu môn menu cứ chỉ cái hào tha direct object cầm bọc thọ này ok ở menu ok chẳng chừng hiện mũi rồi hai chừng hiện tí đời sao tại đây về chụp hát chừng hiện tí thì cho lọt cháo nhưng cho mình thì bấy cứ mình cho thủ bí mơ phà máu nè hay đến thì phà mà đấy cả nào phát cho thủ bí phà đáy người ta sợ lòng thiền ở menu sinh giờ lớn nhưng chỗ lấy was ok ở menu was máu chứng cái sạm đấy với regular cho nên hai verb thu một xí tập mùi thì những đại đại máu là handed ok chân cả nào bờ sân chỉ dương vô đại object thôi cho bật thiên là passive nhưng term in what term in preposition đấy thu được for អាស្រ័យទៅលើប្រភេទគេស័ព្ទដែលមានកម្មបត្តិពីរហ្នឹងអញ្ចឹង hand នេះគឺត្រូវការ to ហើយអញ្ចឹង a menu was handed to ហើយ to នេះគឺបូកជាមួយនឹង interruption គឺជាមនុស្ស to ណាបាទ to an អញ្ចឹងណាបាទ to an ហើយ at the restaurant ខ្ញុំប្រើក្រោយ at the restaurant អូខេយើងសេមពេញខ្លួនឯងមក complete period ណាពូបញ្ចប់ប្រយោគហ្នឹងឲ្យសញ្ញាបញ្ចប់ប្រយោគអូខេអញ្ចឹងម្យ៉ាងទៀតបាទនេះយើងមិនដាក់បាយទេដោយសារអី someone យើងអត់ស្គាល់ទេអញ្ចឹងមិនដាក់បាយ someone ទេកាលណាយើងដាក់បាយ someone ប្រយោគហ្នឹងគឺហៅថាអត់ natural ទេមានថាពួកអី someone មានថាយើងអត់ស្គាល់ដដែលទេប្រធាន someone somebody គឺគេមិនកំណត់ឲ្យប្រើបាយ phrase ទេអូខេអញ្ចឹងបើសិនជាយើងយក indirect object វិញយក an វិញបាទពួកយើងបានពីវិធីណាធ្វើជាប្រធានរបស់ passive an មកយើងបញ្ចូល to be ដោយគ្នាដោយសារតែវាចន្លោះជំហានទី2ណាវាអត់មាន auxiliary ទេ an was handed ដូចគ្នាមកបាទអញ្ចឹង an was handed អីគេ handed a menu អញ្ចឹងបាទមក menu at the restaurant អូខេបាទអញ្ចឹងនេះគឺជាវិធីនៃការត្រឡប់ពី active ទៅ passive ចំពោះកិច្ចសព្ទណាដែលវាមានកម្មបត្តិចំនួន2ណាកម្មបត្តិ2អញ្ចឹងយើងអាចត្រឡប់យក direct object មកធ្វើជាប្រធានរបស់ passive ក៏បានយក indirect object មកធ្វើជាប្រធានរបស់ passive ក៏បានប៉ុន្តែយើងត្រូវចាំថានៅពេលដែលយើងយក direct object មកធ្វើជាប្រធានរបស់ passive យើងត្រូវចាំថាយើងត្រូវមានវត្តមានរបស់កិច្ចសព្ទសំទោសមានវត្តមានរបស់ preposition to ឬក៏ for to ឬ for ហ្នឹងវាអាស្រ័យទៅលើភេទកិច្ចសព្ទទេណាបាទដូច pay អញ្ចឹងណា pay ចំណាយលុយអញ្ចឹង pay គឺ pay for ហើយអញ្ចឹងវាមានកិច្ចសព្ទដែលគេកំណត់ប្រើ to ឬក៏ for